Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammad wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah kita ngadilan som lejok hadis rabah Rasulullah sallallahu alaihi wasallam jumnuun 3. ជំវិញបញ្ហានៃការជម្រះសម្អាតដែលនប៊ីយើងបានណែនាំនិងលោកអនុវត្តផ្ទាល់ជំវិញការជម្រះសម្អាតជាងហាឌីសទី1នេះគឺអំពីអ៊ុមមីកៃសប៊ីនទីមិះសាន់អាល់អាសាឌីអានណាហាអាតាស់បិអ៊ីបនីនលាហាសូរីរិនឡាំយ៉ាក់គុលិតតាអាមាអ៊ីឡារ៉ាស៊ូលឡាហិសលឡាហូអាឡៃហិវ៉ាសាឡាំ فأجلسه رسول الله صلى الله عليه وسلم في حجره فبال على ثوبه فدعا بماء فنضحه ولم يغسله. Hadis ini min bincang di dalam kitab Bukhari dan kitab Muslim di dalam jumpuk di Yobi ka jumrah sam'at. Ummu Qais binti Mihsan al-Asadi kuat ban ngai mui ke kuat ban yokon sepuluh rupa kuat manek ដែលកូនប្រុសរបស់គាត់នឹងអត់តន់ហូបអាហារបានទេមានទេនៅតូចក្មេងតូចម្នាក់ដែលគាត់យកមកជួបរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃវ៉ាសាឡាំពេលដែលមកជួបរ៉ាស៊ូលុល្លោះធម្មតារ៉ាស៊ូលុល្លោះលោកស្រឡាញ់ក្មេងណាស់ពេលនោះហ្វាអាយិលាសាហូរ៉ាស៊ូលុល្លោះសល្លល្លោះហ្វីហ៊ីជរីរ៉ាស៊ូលុល្លោះក៏យកក្មេងនឹងពីម្ដាយរបស់គេមកឲ្យមកអង្គុយនៅក្នុងបន្ទប់របស់គាត់ បន្ទប់របស់រ៉ាស៊ូលឡាំពេលឡែកំពុងអង្គុយហ្នឹងហ្វាបាលអាឡាទៅប៊ីហីក្មេងប្រុសហ្នឹងក៏នោមដាក់អាវរ៉ាស៊ូលឡាំទៅក្មេងធម្មតាសិហ្វាតវិញនោមដាក់ទៅដល់ពេលតែទឹកអាវរបស់លោកហ្វាដាអាប៊ីម៉ាអ៊ីននប៊ីក៏ប្រាប់ថាឲ្យយកទឹកឲ្យគាត់បន្តិចមកដើម្បីគាត់សម្អាត ฟาตะฮูฟะลัมวะลัมยักซิลฮูអញ្ចឹងគាត់ក៏យកទឹកហ្នឹងមកចាក់ទៅលើស្នាមទឹកនោមក្មេងដែលនោមលើអារបស់គាត់ហ្នឹងវ៉ាលឹមយ៉ាក់ស៊ីលហូគាត់អត់លាងវាទេអញ្ចឹងចំណុចនេះចង់និយាយថានប៊ីលោកគ្រាន់តែយកទឹកស្អាតដែលយកមកចាក់ទៅលើកន្លែងស្នាមទឹកនោមហ្នឹងឲ្យវាហូរតាមដំណើរវាទៅចេញវាអាហ្នឹងដោយគាត់អត់មានឈ្លីអត់មានពូតមានលាងសម្អាតអីទេក្រៅពីប៉ុណ្្នឹងឯង អញ្ចឹងយើងឃើញថាយើងមើលសិស្សដែលនប៊ីបានលាងទឹកនោមក្មេងប្រភេទនេះដោយសារអីក្មេងហ្នឹងវានៅតូចអត់ទាន់ហូបអាហារទេអញ្ចឹងមានន័យថាវាចិញ្ចាការចិញ្ចឹមសរីរាង្គកាយរបស់វាតាមរយៈទឹកដោះម្ដាយរបស់វាវានៅក្មេងអញ្ចឹងបានជានប៊ីលោកគ្រាន់តែសម្អាតរបៀបនឹងឯងអញ្ចឹងការសម្អាតនេះគឺជាគំរូសម្រាប់យើងទាំងអស់គ្នាក្នុងការសម្អាតទឹកនោមកូនចៅរបស់យើងដែលយើងប្រសិនបើវានោមដាក់ ប៉ុន្តែយើងត្រូវចាំមកច្បាស់ថាទឹកដែលយើងមកសម្អាតនេះវាតលតែទឹកនេះទឹកស្អាតណាទឹកស្អាតបានយើងមកសម្អាតបានអញ្ចឹងបើវាសិនវានោមប៉ះខាងអាកន្លែងណាចំណុចណាដែលជាកន្លែងអារបស់យើងជុំណាមួយយើងគ្រាន់តែយកទឹកមកចាក់ពីលើវាឲ្យវាហូរចុះទៅមិនបាច់ចាំឈ្លីចាំញីអីទាំងអស់ព្រោះនប៊ីលោកបានធ្វើឲ្យមើលដូចនេះឯងអញ្ចឹងយើងជួបច្រើនណាស់រឿងស្ថានភាពទាំងអស់នេះរបៀបហ្នឹងណាអ្នកខ្លះអ្វីដែលយើងត្រូវប្រុងប្រ
tai mà chạm tì lơ ớt xa tì pru tức tai chỉ tức đại xa xâm rạp dừng hộp bọn tai vì mình men tức xa xâm rạp tâu xâm át là dê xì pru vẹt đô thiết bảo vệ hai men tức xuất năng này tức tai vẹt tâu dĩ chiết tai nâng bật khăn bảo vì ớt xa thà nạp hiệp đừng hời hãy nè khá mạnh phân đừng ná vô tức ấy đà miên nông đáy bảo cốt mà nè có bông tà hộp tức cổ bông tức xây tức cổ tức ấy đâu cần vô nâng mới chạm bí lơ nè hãy còn bao xâm át hiện tờ ớt xa thế hả nâng nông pru tức đầy vô mơ xâm át này dễ xâm át lô tra tức tức nâng về xa hạt xa hạt bởi đơn khuôn vì hơi hơi vì ai xâm át đã được tỷ bản đôi đầy dương mạng sắc xa của lô mát đôi chỉ tức tử lê tức băng tức ấy bà lai tức ẩn đôn ấy thuốc bấy chiên về prai rưu cầu về miên đồ lâu đi cả lại dương ở lâu đi đôi chỉ tức bởi dân cứ về lõ à lõ đừng có đôi có tức nước xa hạt này phần thái cơ ta sao đau mà biết về lõ là phần đi chẳng hạn nâng ai đại tức xa để dương trở dùng vào sản này chứ cảo vì nâng dương mình ai dùng vào sản này chứ bản thì chứ dương cho ông chăm thì có khí nè công và thôi với cả lại đi
ជួនកាលយើងគ្រាន់តែចាក់ពីលើវាទឹកដែលមិនស្អាតມັນអាចសម្អាតបានហើយយកទៅចាក់យើងឃើញតែប្រអស់មែនប៉ុន្តែធាតុពិតរបស់វាគឺការសម្អាតរបៀបនេះគេមិនចាត់ទុកថាជាការសម្អាតមួយត្រឹមត្រូវទេអញ្ចឹងសូមឲ្យមានការយកចិត្តទុកដាក់ចំពោះបញ្ហានេះដោយសារនៅពេលយើងមូហាម៉ាត់សល្លាមគឺលោកបានធ្វើឲ្យមើលហើយយើងត្រូវចងចាំលក្ខខណ្ឌនៅក្នុងហេតុនេះទី1ក្មេងនៅតូចអត់ទាន់ហូបអាហារទេអញ្ចឹងទឹកនោមរបស់វាក៏មិនមែនជាន
ទី 3 ក្រាន់អស្រោចទី 3 គឺក្មេងនេះក្មេងប្រុស ក្មេងនេះគឺក្មេងប្រុស អញ្ចឹងវានឹងមានហុគម មួយ តើតើនឹងក្មេងដែលមិនទាន់ហូបអាហារ តែក្មេងស្រី ហុគមមានការសម្អាតខុសគ្នា ការសម្អាតគឺខុសគ្នា អញ្ចឹងនេះជាហេតុទី 1 ដែលតើតើនឹងបញ្ហាការសម្អាត ទឹកនោមក្មេងប្រុស គឺត្រូវសម្អាតរបៀបនេះឯង ចូលនិយាយថាក្រុមកម្រិតត្រឹមតែយើងចាក់ស្រោចលើវា ហើយវាហូរទៅអស់ ឬក៏យើងមិនបាច់ចាំញីកន្លែងនឹងដុសខាត់ខ្លាំងទេ ក៏ហុគមមានបានដែរ ដោយសារក្មេងនេះគឺវានៅតូច វាអត់ទាន់ហូបអាហារជាចំណីអាហាររបស់វាទាន់ហូបទេ ហើយមួយទៀតគឺ នៅពីក្រន្តចៈហើយវាជាសិផាតរបស់ក្មេងប្រុស ដោយឡែកហេតុទី 2 គឺនាំមកដល់អុមមុលមុអ្មីនីន អៃសារ៉ាឌីយ៉ាឡោះ អាន្ហា គឺអ្នកស្រីស្ទី អៃសារ៉ាឌីយ៉ាឡោះ អាន្ហា ដែលជាអាហ្លុស្សុរហ្កា ជាប្រពន្ធរបស់នប៊ីយើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហិ វ៉ាសាឡាម ទាំងនៅឌុនយ៉ានៅថ្ងៃអាខិរ៉ាត អ្នកស្រីបាននិយាយថា أوتي رسول الله صلى الله عليه وسلم بصبي من كي يكمل من مجوب رسول الله صلى الله عليه وسلم فبال على ثوبه هاي كمين يكو بنوم نا آو ربقوان فدعا بماء فأصبعه إياه نبي كو سمتك جمعو هاي سراوت هاي هو تاما أسنام تك نوم نتو تكراو ميتن នៅក្នុង រីវ៉ាយត នៅក្នុង គីតាប មូស្លីម ថា ហ្វាអាត់ស្បាហ៊ូ បៅលហ៊ូ វ៉ាលម យាហ្សិលហ៊ូ បើ បញ្ជាក់ នៅក្នុង គីតាប មូស្លីម វិញ មាន ន័យ ថា នប៊ី ចាក់ បង្ហូរ តាម ក្រោយ ឲ្យ បង្ហូរ ចុះ ទៅ ជើង វ៉ាលម យាហ្សិលហ៊ូ លោក ឲ្យ បាន លាង អី ហួស ពី នឹង ទេ គ្រាន់ តែ ចាក់ ទឹក បង្ហូរ ទៅ តែ ម្ដង នេះ ក៏ ជា សិហ្វាត ដែល តាក់ទង នឹង បញ្ហា ការ សម្អាត ទឹក នោម ក្មេង ប្រុស ដដែល ណា ក្មេង ប្រុស ដដែល អញ្ចឹង មាន ន័យ ថា អត់ មាន ញី អី ទេ គ្រាន់ តែ ចាក់ ទៅ បង្ហូរ ទៅ បង្ហូរ ទៅ តាម ជាមួយ គ្នា ទៅ ហើយ ចាក់ ទៅ ជា ការ ស្អាត ដោយសារអីពុទ្ធនបីលោកសម្អាតត្រឹមប៉ុណ្្នឹងលោកក៏មានសម្អាតលើសនឹងតទៀតទេនៅមានហេតុទេមួយទៀតដែលនបីបានមានប្រសាសន៍ទៅកាន់បណ្ដាសាហាបត់ដែលនៅទីនោះក្នុងពេលដែលសាហាបត់ម្នាក់គាត់ថាឈ្មោះអាប៊ីអាសាន់គាត់ថាម៉េចគាត់ថាគុនទូយាលីសាន់អ៊ីនដាននបីយីសល្លល្លោះអាឡៃហិវ៉ាសាល្លាមគាត់ថាខ្ញុំមានថ្ងៃមួយបានអង្គុយនៅជាមួយនបីសល្លល្លោះអាឡៃហិវ៉ាសាល្លាមហ្វាយីអាប៊ីលហាសាន់អាវីលហូសេន ក៏មានគេយកចៅនប៊ីហ្នឹងគេហាសានហូសេនគេយកមកអ្នករីវ៉ាយ៉ាត់ហ្នឹងថាបើមិនហាសានទេហូសេនគាត់គាត់ភ្លេចឈ្មោះពីរហ្នឹងគឺចៅរបស់គាត់ទៅពីរហ្នឹងប៉ុន្តែថាយកមួយណាមកថ្ងៃហ្នឹងបើមិនហាសានហូសេនដល់យកមកជួបនប៊ីនប៊ីលោកស្រឡាញ់ក្មេងណាហើយជាពិសេសចៅរបស់គាត់ហាសានហូសេនហ្នឹងតែម្ដងគាត់យកមកគាត់ពោដល់ពោទៅវានោមលើដើមទ្រូងរបស់គាត់ហ្វារ៉ាឌូអៃយ៉ាហ្សិលូអញ្ចឹងបណ្ដាសាហាបហ
mà đâu mà liền ao đâu sallam nabi ta rasu nabi ta quran ta sao tiếp tục rasu rasan nabi ta quran ta sao tiếp tục bàn hơi thế nhưng mà bạch đâu liền ít lắm đi fa innahu yughsalu bawlul jariyah wa yurasu bawlul ghulam nè nabi ba mà tọa tha ឲ្យអ្នកក្រណស្រោចទឹកទៅបានហើយពិតប្រាកដណាស់ប្រសិនបើទឹកនោមក្មេងស្រីត្រូវតែលាងសម្អាតតែបើវាគ្រាន់តែជាទឹកនោមក្មេងប្រុសទេគ្រាន់តែចាក់ទឹកបង្ហូរទៅបានហើយនេះគឺជាភាពខុសគ្នានៃការសម្អាតទឹកនោមក្មេងប្រុសនិងក្មេងស្រីនៅក្នុងច្បាប់សាសនាឥស្លាមខុសគ្នាណាអញ្ចឹងមានន័យថាច្បាប់បានបង្ហាញតាមប្រសាសន៍របស់នប៊ីយើងលោកមិនបានបែងចែកឬក៏មិនបានបញ្ជាក់ថាហេតុផលអីបានជាទឹកនោមក្មេងស្រីត្រូវតែលាងសម្អាតក្នុងពេលដែលទឹកនោមក្មេងប្រុសគ្រាន់តែចាក់ទឹកបង្ហូរហើយក្មេងទាំងពីរនឹងមានន័យថានៅក្នុងកម្រិតដែលមិនទាន់ហូបចំណីអាហារជាចំណីចំណាយរបស់វាមានន័យថាវាស្ថិតនៅក្នុងការបំបៅដោះឬក៏ស្ថិតនៅក្នុងការទទួលអាហាររបស់វាតាមរយៈការបើដោះម្ដាយរបស់វានៅឡើយនៅក្មេងចឹងជាក្មេងដូចគ្នាចឹងកន្លែងនេះគឺសូមមីតបងប្អូនយើងយល់ឲ្យបានច្បាស់កន្លែងនេះហើយរក្សាហុគមនេះត្រូវតែអនុវត្តដូចនេះឯងបើសិនជាទឹកដូងក្មេងស្រីត្រូវតែយកចិត្តទុកដាក់ក្នុងការលាងឲ្យច្រើនលាងមិនមែនចាក់ទឹកក្រាន់តែបង្ហូរគឺត្រូវតែលាង
ແລະຫຼາຍເບິ່ງຄໄມ້ປ້ອງກ່ອນແຕ່ສາວຈະບານຫາຍໃຫ້ຄໍຄະນີ້ພຽບໄປນັ້ນແດ່ຈັ່ງປະຊາຊົນບໍ່ຊູມູລະຫັດອີ່ແດ່ຄໍຄະນີ້ຄືອຸລະມາຄະມັນຮົບມູລະຫັດຄືເດມັນດັ່ງຖ້າມົນມູລະຫັດອີ່ບານຊິນະບີປະດາດໂດຍຊິນະຈັ່ງຍັງກ່ອນແຕ່ອະນຸວັດຕະຕາມອໄວ້ດັ່ງນະບີເລືອກຖືໃຫ້ມືລຕາມພຽບສໍາໃດຂອງໂລກໃຫ້ຈະການແນະນໍາໃຫ້ດັ່ງອະນຸວັດປຕອນຂອ
ມັນແມ່ນຈະດັນຕຣັມຕຶອະເທຄືຈະດັນຕຣັມຕຶປີນະບີເຈງມຸຫະມັດດຸນສໍລະລາຫ໌ອະລັຍຫິວະສະລາມຈັ່ງກາຍນີ້ຫາຍຈະກາຍຫນຶ່ງດາຕຽມຕີ້ອ້າຍບ້ອງບູນມຸສລິມຄືຢູ່ສວາຍຍົນປູແລະຄະນະໃນການສະມານນີ້ບໍ່ມັນເພີດໂດຍນະບີເທຄືຄົບຈັ່ງລະອຸທາຫະບັດຊັ້ນຍັງຄ្មេងໄສກໍນົມຫາຍຍັງໝາຍຕິຕຶມຕາຈັກດຶກອັດຈັກຕຶມຕາສະອາດເດແຕ່ບໍ່ຄ្មេងປຸກຄືສະອາດນ
ติดดุ้ยนั่นคือมีนดาราพี่นบีเยอะมุฮัมมัดดอนสุสลามดอกบันทึกไอ้เหมือน